សូមក្រាបថ្វាយបង្គំនិងជម្រាបសួរគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសឥឡូវវីដេអូនេះគឺនិយាយអំពីការព្យាបាលរោគផ្លូវចិត្តតាមរយៈពុទ្ធសាសនាដែលមានអត្ថន័យយ៉ាងណាយើងនឹងតាមដានស្ដាប់ទាំងអស់គ្នាក្នុងគ្រានេះដូចតទៅការព្យាបាលរោគផ្លូវចិត្តតាមវិធីពុទ្ធសាសនាព្រះពុទ្ធជាម្ចាស់សម្ដែងថារោគមាន2ប្រការគឺរោគកើតផ្លូវកាយ1និងរោគកើតផ្លូវចិត្ត1បណ្ដារោគទាំង2ប្រការនេះរោគកើតផ្លូវកាយត្រូវព្យាបាលដោយថ្នាំកែរោគផ្សេងផ្សេងឯរោគកើតផ្លូវចិត្តត្រូវព្យាបាលដោយធម្មាសុទ្ធឱសថគឺព្រះធម៌អំពីរោគកើតផ្លូវកាយរោគកើតផ្លូវកាយនេះព្រះពុទ្ធសម្ដែងថាតែមានរូបតែងមានរោគគ្រាន់តែខ្លះកើតរោគច្រើនខ្លះកើតរោគតិចប៉ុណ្ណោះកាលណាមានរោគព្រះពុទ្ធពុំសម្ដែងថាឲ្យបន់ស្រន់ទេវតាខ្មោចបិសាចឬបន់ព្រះពុទ្ធឲ្យជួយឲ្យជារោគឡើយប៉ុន្តែព្រះអង្គបញ្ជាក់ថាកាលណាកើតរោគគួរប្រើថ្នាំសម្រាប់ព្យាបាលដោយព្រះពុទ្ធមានពុទ្ធានុញ្ញាតដល់ភិក្ខុនៅគិលានភិសជ្ជបច្ច័យដែលប្រែថាថ្នាំសម្រាប់ព្យាបាលអ្នកមានជំងឺការព្យាបាលនេះគ្រាន់តែសម្រួលដល់ធាតឲ្យយើងដើរស្រួលប៉ុណ្ណោះប៉ុន្តែពុំមែនជារហូតទេព្រោះមនុស្សតែងថិតនៅក្នុងការចាស់ការឈឺនិងការស្លាប់គ្រប់គ្នាបើជីវិតពុំទាន់អស់ទេការព្យាបាលនេះអាចជាបានម្យ៉ាងទៀតព្រះពុទ្ធសាសនាបង្រៀនឲ្យមនុស្សមានអនាម័យដើម្បីការពារកុំឲ្យមានរោគគឺការពារមុនប្រសើរជាងកើតរោគហើយទើបព្យាបាលក្រោយដោយពុទ្ធភាសិតមួយបទពោលថាអរោគជាបរមាលាភាប្រែថាការមិនមានរោគជាលៀបដ៏ប្រសើរពុទ្ធសាសនាក៏ទទួលស្គាល់តាមផ្លូវវេជ្ជសាស្ត្រថាជំងឺបណ្ដាលមកពីមេរោគឬខូចផ្នែកណាមួយនៃអាការៈក្នុងខ្លួនហើយថ្នាំអាចដាក់ជាបើថ្នាំនោះស្របទៅតាមប្រភេទនៃជំងឺព្រោះពុទ្ធសាសនាដោះស្រាយតាមហេតុនិងផលគឺជំងឺជាហេតុដែលនាំឲ្យមានជំងឺជាផលបើគេដោះស្រាយហេតុឲ្យរលត់ផលក៏ត្រូវរលត់ដែរប៉ុន្តែបើរូបរាងកាយមានសុខភាពល្អប៉ុន្តែផ្លូវចិត្តគេកើតទុក្ខនោះគេពុំមានសុភមង្គលគឺសេចក្តីសុខឡើយមនុស្សក្នុងលោកតែងតែចាប់អារម្មណ៍ពីរោគផ្លូវកាយតែរោគផ្លូវចិត្តគេពុំសូវចាប់អារម្មណ៍ដើម្បីព្យាបាលឲ្យជាឡើយអំពីរោគផ្លូវចិត្តចិត្តជាធម្មជាតិគ្មានរូបសន្តានត្រង់ត្រាយអ្វីទេគឺជានាមធម៌មានតែឈ្មោះប៉ុន្តែវាមានការពិតរបស់វា
គឺចិត្តជាធម្មជាតិចេះនឹកគិតទៅរកអារម្មណ៍ផ្សេងផ្សេងចេះរីករាយចេះទូមនស្សតូចចិត្តចេះកើតទុក្ខចេះទទួលអារម្មណ៍ជាសុខរូបនិងចិត្តកើតរលត់គ្រប់ខណៈដែលហៅថាខនិកមរណៈប្រែថាស្លាប់តាមខណៈតាមខណៈត្រង់នេះហើយដែលហៅថាទុក្ខប្រែថាទ្រាំនៅក្នុងសន្តានភាពមួយពុំបានវាចេះតែប្រែប្រួលទៅជាលំដាប់ប៉ុន្តែចិត្តរលត់រហ័សជាងរូបដូច្នេះសេចក្តីទុក្ខដែលប្រព្រឹត្តតាមផ្លូវចិត្តច្រើនជាងផ្លូវរូបនេះជាសេចក្តីទុក្ខដ៏ល្អិតតើសេចក្តីទុក្ខក្នុងផ្លូវចិត្តដែលមនុស្សលោកអាចដឹងបានច្បាស់លាស់បានដល់អ្វីតពីនេះទៅនឹងបកស្រាយអំពីសេចក្តីទុក្ខក្នុងផ្លូវចិត្តជាបន្តទៀតមនុស្សភ្ញាក់ពីដេកកាយពុំទាន់ចាប់ធ្វើការអ្វីផងចិត្តចាប់ធ្វើការមុនរួចទៅហើយដោយគិតថាតើអញធ្វើការអ្វីថ្ងៃនេះជួនកាលលាយដោយការព្រួយបារម្ភក្នុងចិត្តផងដូច្នេះហើយបានជាគេឲ្យដេកឲ្យបាន8ម៉ោងក្នុងមួយយប់មួយថ្ងៃព្រោះដើម្បីឲ្យចិត្តសម្រាកបើចិត្តពុំបានសម្រាកចេះតែគិតគ្មានឈប់មិនយូរប៉ុន្មានទេនឹងទៅជាឈឺកើតរោគសរសៃប្រសាទពុំខានព្រោះកាយនិងចិត្តតាក់ទងគ្នាការគិតសរសៃប្រសាទក៏ខំប្រឹងធ្វើការគ្មានឈប់សម្រាកដែរទុកកើតអំពីការបាត់បង់វត្ថុនិងជន់ជាទីគោរពជាទីស្រឡាញ់សេចក្តីថាជន់ណាមួយជាប់ចិត្តស្រឡាញ់ពេញចិត្តវត្ថុណាមួយលុះវត្ថុនោះខូចឬក៏វិនាសបាត់បង់ទៅជន់នោះតែងកើតទុកនឹកស្ដាយវត្ថុនោះក៏ដូចគ្នានឹងជន់ណាមួយជាទីគោរពជាទីស្រឡាញ់ជាទីគាប់ចិត្តរបស់ខ្លួនពេលដែលជននោះមានវិបត្តិមានគ្រោះថ្នាក់ឬក៏ស្លាប់ទៅអ្នកនោះតែងកើតទុកអង្គុយយំសោកស្ដាយដោយនឹកស្ដាយស្រណោះអាឡោះអាល័យចំពោះជននោះបើជនដែលបាត់បង់ទៅនោះជាទីស្រឡាញ់ខ្លាំងសេចក្តីទុកក៏ខ្លាំងបើសេចក្តីស្រឡាញ់ល្មមសេចក្តីទុកក៏ល្មមបើស្រឡាញ់តិចសេចក្តីទុកក៏តិចផ្ទុយទៅវិញគេសង្កេតឃើញថាបើជនដែលវិនាសទៅនោះមិនជាទីស្រឡាញ់របស់ខ្លួនសោះការកើតទុកផ្លូវចិត្តក៏គ្មានដែរត្រង់នេះហើយបានជាព្រះសម្ពុទ្ធបញ្ជាក់ថាសេចក្តីទុកសេចក្តីសោកការភ័យត្រូវការកើតចេញមកពីសេចក្តីស្រឡាញ់ឧទាហរណ៍ជនម្នាក់មានកូនរបស់ខ្លួនម្នាក់ស្លាប់ក៏យំទួញសោកតែបើកូនអ្នកដទៃស្លាប់វិញជនដដែលនេះគ្មានយំសោកសោះឡើយនេះបញ្ជាក់យ៉ាងច្បាស់ថាជននោះយំមកពីការស្រឡាញ់ឯកូនអ្នកដទៃស្លាប់ពុំយំស្ដាយមកពីមិនស្រឡាញ់ត្រូវណាសេចក្តីទុកកើតអំពីការប្រាថ្នាបែបណា
ហើយពុំបានសម្រេចដោយសេចក្តីប្រាថ្នាឥឡូវយើងចូលអត្ថន័យមួយទៀតអំពីសេចក្តីទុកកើតអំពីការប្រាថ្នាបែបណាហើយពុំបានសម្រេចដោយសេចក្តីប្រាថ្នាមានន័យថាបុគ្គលគ្រប់រូបតែងតែមានសេចក្តីប្រាថ្នាបែបណាមួយសម្រាប់ជីវិតរបស់ខ្លួនបើសេចក្តីប្រាថ្នានោះបានសម្រេចដោយបំណងក៏ត្រេកអររីករាយសប្បាយបើពុំបានសម្រេចទេក៏កើតទុក្ខម្យ៉ាងទៀតសេចក្តីទុក្ខកើតអំពីជួបប្រទះភពប្រសពវត្ថុឬក៏មនុស្សសត្វពុំជាទីស្រឡាញ់ជាទីគាប់ចិត្តមានន័យថាមានវត្ថុខ្លះនិងជនខ្លះពុំជាទីស្រឡាញ់ជាទីគាប់ចិត្តដល់អ្នកខ្លះបើប៉ះប្រទះវត្ថុឬក៏ជនពុំជាទីស្រឡាញ់នោះរមែងកើតទុក្ខប្រាថ្នាឲ្យវត្ថុឬក៏ជននោះឃ្លាតចេញទៅដោយពាក្យខ្មែរពោលថាឯងស្អប់ហើយចេះតែជួបមុខដូច្នេះសេចក្តីទុក្ខនេះកើតមកពីការស្អប់ដូចពោលមកហើយការស្រឡាញ់ក៏កើតទុក្ខការស្អប់ក៏កើតទុក្ខទុក្ខដូចគ្នានេះជាសេចក្តីទុក្ខតូចតាចដែលកើតចេញអំពីសេចក្តីទុក្ខដ៏ធំ4កងគឺទុក្ខកើតអំពីការកើតការចាស់ការឈឺនិងការស្លាប់នេះឯងសេចក្តីទុក្ខម្យ៉ាងទៀតគឺសេចក្តីទុក្ខកើតអំពីសង្គមជិះជាន់គ្នាពុំគោរពសិទ្ធិគ្នាបៀតបៀនគ្នាដោយមធ្យោបាយផ្សេងផ្សេងធ្វើឲ្យអ្នកដតីឈឺចាប់ទាំងផ្លូវកាយទាំងផ្លូវចិត្តសេចក្តីទុក្ខបែបនេះគេឃើញមានទៅពាសពេញពិភពលោកចំពោះប្រទេសដែលពុំមានអរិយធម៌ខ្ពង់ខ្ពស់ពុំមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សចំពោះប្រជាពលរដ្ឋខ្មែរបានឆ្លងកាត់ព្រឹត្តិការណ៍គួរឲ្យរន្ធត់ចាប់ពីឆ្នាំ1970មកដោយចម្បាំងដោយការឈ្លានពានពីបរទេសដោយរបបផ្ដាច់ការដោយការសម្លាប់រង្គាលសភាពការនេះបានធ្វើឲ្យប្រជាពលរដ្ឋស្លាប់បាត់បង់ជីវិតព្រាត់ប្រាស់គ្នាខ្លះនៅសល់ពីស្លាប់មានការតក់ស្លុតភ័យរន្ធត់របបផ្ដាច់ការទាំងនេះបានអប់រំខ្មែរទៅតាមគោលនយោបាយសង្គមនិយមដែលសពថ្ងៃរបបនេះដួលរលំទៅហើយដែលមាគារបស់គេមានតែមួយគឺផ្ដាច់ការវណ្ណៈអធនដូច្នេះហើយបានជាគេបង្រៀនប្រជាពលរដ្ឋខ្មែរឲ្យមានភ្លើងកំហឹងឆេះសន្ធោសន្ធៅបង្កើតជាខ្មាំងសត្រូវដល់គ្នានឹងគ្នាដែលផ្ទុយអំពីចិត្តគំនិតរបស់ប្រជាពលរដ្ឋខ្មែរដែលដើរតាមមាគាព្រះពុទ្ធសាសនាតាំងអំពីដូនតាមកក្នុងន័យថាឲ្យចេះស្រឡាញ់រាប់អានគ្នាកុំបៀតបៀនគ្នាជាដើមម្យ៉ាងទៀតផ្ទុយពីធម្មនុញ្ញនៃសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដែលបានប្រកាសជាសកលឲ្យមនុស្សគោរពសិទ្ធិគ្នាប្រជាពលរដ្ឋខ្មែរខ្លះ
ដែលពុំអាចទ្រាំរស់នៅក្នុងប្រទេសរបស់ខ្លួនបានដោយសារការគាបសង្កត់ក៏បានបង្ខំចិត្តឲ្យចាកចេញពីប្រទេសរបស់ខ្លួនដូច្នេះប្រទេសសប្បុរសដែលបានទទួលយកជនភៀសខ្លួនខ្មែរឲ្យតាំងលំនៅនៅជាអចិន្ត្រៃយ៍នៅពេលនេះជាការសង្គ្រោះដ៏ត្រឹមត្រូវណាស់ព្រោះប្រជាពលរដ្ឋខ្មែរតាំងពីដើមមកគ្មានប្រវត្តិរត់ចោលស្រុកទេបើគេជេរថាអាចោលស្រុកខឹងនឹងគេណាស់ដូច្នេះបើរត់ចោលស្រុកបានន័យថាក្នុងស្រុករបស់ខ្លួនរស់នៅលែងកើតជាការពិតមែនហើយដែលប្រជាពលរដ្ឋខ្មែរមកនៅក្នុងប្រទេសមួយដែលមានវប្បធម៌ទំនៀមទម្លាប់ជំនឿសាសនាមានលក្ខណៈខុសគ្នាអំពីវប្បធម៌របស់ខ្លួនប៉ុន្តែជាប្រទេសដែលល្អបំផុតដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរអាចរស់នៅបានប្រកបដោយការគោរពនោះគឺសិទ្ធិសេរីភាពបានសេចក្តីថាជាប្រទេសបើកសិទ្ធិឲ្យគ្រប់ជនជាតិអាចបំពេញសកម្មភាពតាមជំនឿរបស់ខ្លួនបានព្រមទាំងជួយឧបត្ថម្ភខ្លះទៀតផងយើងបានលេចឮថាមានប្រជាពលរដ្ឋខ្មែរខ្លះនៅបរទេសបានឆ្លោះទាស់តែងគ្នារវាងប្តីប្រពន្ធរហូតដល់មានការវាយដំគ្នាផងការនេះបើយើងពិនិត្យមើលជាទូទៅពុំមែនតែប្រជាពលរដ្ឋខ្មែរទេគឺជនជាតិដទៃទៀតក៏មានដូចគ្នាគ្រាន់តែច្រើននិងតិចជាងគ្នាប៉ុណ្ណោះប៉ុន្តែបើយើងពិនិត្យមើលសេចក្តីទុក្ខវេទនារបស់ប្រជាពលរដ្ឋខ្មែរវិញគឺមានទម្ងន់ធ្ងន់ណាស់ដោយគ្មានគ្រួសារណាមួយពុំបានទទួលនៅសេចក្តីទុក្ខដ៏ខ្លោចផ្សានេះឡើយដោយមានគ្រួសារខ្លះស្លាប់ផុតពូជផងដូច្នេះអ្នកដែលនៅសល់ពីស្លាប់តែងទទួលវិបត្តិផ្លូវចិត្តជានិច្ចនៅប្រទេសកម្ពុជាគេមើលពីក្រៅទៅហាក់ដូចជាឃើញថាមានការសម្លាប់គ្នាដ៏សាហាវនោះតាមពិតពុំមែនជារឿងធម្មតារបស់ជនជាតិខ្មែរសោះឡើយឬក៏ជាចរិតជាតិខ្មែរនាំឲ្យប្រព្រឹត្តធ្វើអំពើព្រៃផ្សៃដូច្នេះក៏ពុំមែនដែរតែដោយស្ថានភាពនយោបាយតាមរយៈមនោគមវិជ្ជាបរទេសផ្នែកសង្គមនិយមវិញទេចំណែកប្រជាពលរដ្ឋខ្មែរដែលនៅសល់ពីស្លាប់ត្រូវទទួលរងគ្រោះកើតវិបត្តិផ្លូវចិត្តគ្មានបានទទួលការអប់រំខាងផ្លូវល្អប្រកបដោយគតិបណ្ឌិតនៅមានកម្រិតវិជ្ជាដ៏ទន់ខ្សោយមកអំពីអ្នកដឹកនាំប្រកបដោយលោភៈទោសៈនិងមោហៈជាអកុសលចិត្តពុំបានទុកដាក់ប្រយោជន៍ជាតិឲ្យធំជាងប្រយោជន៍ផ្ទាល់ខ្លួនសោះឡើយនិងដើរខុសអំពីមាគ៌ារបស់ជាតិខុសអំពីមាគ៌ារបស់ព្រះពុទ្ធសាសនាដូច្នេះប្រសិនបើខ្មែរមានភ័ព្វវាសនាបានទទួលសុខសន្តិភាពបង្រួបបង្រួមជាតិធ
្វើការផ្សះផ្សាជាតិឡើងវិញប្រកបដោយលទ្ធិប្រជាធិបតេយ្យនិងមានការគោរពសិទ្ធិមនុស្សប្រជាពលរដ្ឋខ្មែរត្រូវការជាចាំបាច់ត្រូវជំនួយដល់សប្បុរសគ្រប់ប្រទេសជាពិសេសជំនួយខាងការអប់រំលើកកម្លាំងផ្លូវចិត្តឡើងវិញដោយជាការព្យាបាលរោគផ្លូវចិត្តតាមវិធីព្រះពុទ្ធសាសនានេះជាដើមយើងនឹងសាកល្បងដោះស្រាយនៅបញ្ហាផ្លូវចិត្តដោយសេចក្តីសង្ខេបនៅខាងមុខនេះសេចក្តីទុក្ខរបស់មនុស្សមួយទៀតគឺកើតឡើងអំពីផ្លូវចិត្តឡើងចុះទៅតាមលោកធម៌ទាំង8គឺទុក្ខសោកមានលៀបឥតលៀបមានយោឥតយោនិន្ទាសសារបើបានសោកមានលៀបមានយោមានគេសសារក៏ត្រែកអផ្ទុយទៅវិញបើបានទុក្ខគ្មានលៀបគ្មានយោគេនិន្ទារិះគន់ក៏នឹកតូចចិត្តលោកធម៌នេះប្រែថាធម៌សម្រាប់មនុស្សលោកទូទៅក្រាន់តែកើតមានក្រាស់ស្ដើងជាងគ្នាប៉ុណ្ណោះដូច្នេះវគ្គនេះខ្ញុំសូមស្លេះតែប៉ុណ្ណេះសិននិងវគ្គក្រោយនឹងធ្វើការបកស្រាយអំពីដំណោះស្រាយរោគផ្លូវចិត្តដែលគេធ្លាប់អនុវត្តមកហើយដូច្នេះវីដេអូនេះខ្ញុំសូមជម្រាបលាតែត្រឹមនេះខុសឆ្គងយ៉ាងណាសូមអ្នកស្ដាប់គ្រប់រូបអភ័យទោសដល់ខ្ញុំផងសូមជម្រាបលា